បតាមការចែងផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP បានឲ្យដឹងថារដ្ឋមន្ត្រីការបរទេសអាមេរិកលោក Anthony Blinken បានអះអាងអំពីភាពរីចម្រើននៃការចំពោះទៅរកការឈប់ដំណាក់ទំនងប្រករដីរវាងអ៊ីស្រាអែលនិងអារ៉ាប៊ីសាអូឌីតរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Anthony Blinken កាលពីថ្ងៃប្រហ័សទី21ខែមីនាបាននិយាយថាជំហានចំពោះទៅរកការឈប់ដំណាក់ទំនងប្រករដីរវាងអ៊ីស្រាអែលនិងអារ៉ាប៊ីសាអូឌីតដែលមានភាពរអាក់រអួល desaat តែសង្គ្រាមនៅកាសាត្រូវបាក់មឺកឃើញថានៅតែមានភាព ប្រិយចម្រើនយ៉ាងល្អប្រសើរនេះបតាមការចេញផ្សាយដឹកទីភ្នាក់ងារសាព័ត៌មាន AFP នៅឯសន្និសីទសាព័ត៌មានមួយនៅក្នុងទីក្រុងគីយ៉ាប្រទេសអេស៊ីបលោកពលីងខេនបាននិយាយថាដំណើរទស្សនកិច្ចរបស់លោកទៅកាន់អារ៉ាប៊ីសೌឌីតកាលពីថ្ងៃពុទ្ធកន្លងទៅនេះសម្រាប់បានលើកិច្ចពិភាក្សាមួយយ៉ាងល្អប្រសើរជាមួយនឹងព្រះអង្គមច្ចារជ្ជទាយិតមូហាម៉េតប៊ីនសាម៉ាន់និងរដ្ឋមន្ត្រីការបរទេសព្រះអង្គមច្ចាហ្វៃសាលប៊ីនហ្វាហានប្រមុខការទូតអាមេរិករុំនេះបានបន្តទៀតថាលោកមិនអាចកំណត់ពេលវេលា លើការភ្ជាប់ទំនាក់ទំនងប្រករដីរវាងអ៊ីស្រាអែលនិងអារ៉ាប៊ីសាអូឌីតនោះទេប៉ុន្តែបានបញ្ជាក់ថាកិច្ចពិភាក្សាបាននឹងកំពុងខិតកាន់តែជៀកទៅរកចំណុចដែលយើងបានប្រំប្រែងគ្នាវានឹងក្លាយទៅជាប្រវត្តិសាស្ត្រមួយសម្រាប់ប្រទេសទាំងពីរនឹងដំបន់ទាំងមូលនេះគឺជាការបញ្ជាក់បន្ទាមរបស់លោក პeling Khan ក៏បញ្ជាក់ផងដែរថាសហរដ្ឋអាមេរិកដែលជាសម្ព័ន្ធមិត្តរបស់អ៊ីស្រាអែលបានស្វាគមន៍រកជាយុណាស់មកហើយនៅកិច្ចប្រំប្រែងភ្ជាប់ទំនាក់ទំនងប្រករដីរវាងអ៊ីស្រាអែលនិងអារ៉ាប៊ីសាអូឌីតដែលនឹងនាំ រកការធានាសន្តិសុខរបស់สหរដ្ឋអាមេរិកសម្រាប់អារ៉ាប៊ីសាអូឌីតផងដែរប៉ុន្តែទីក្រុងរយ៉ាតបានដាក់លក្ខខណ្ឌថាកិច្ចព្រមព្រៀងនេះអាចនឹងការមានឡើងតទៅតែរដ្ឋប៉ាឡេស្ទីនឯករាជ្យមួយត្រូវបានទទួលស្គាល់តែអ៊ីស្រាអែលនៅតែជំទាស់ចំពោះរឿងនេះកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកកម្ពុជា